នោះគឺចង់រំលឹកអំពីសារៈសំខាន់នៃគម្ពីរអល់កុរអានយើងដឹងហើយថាកុរអានគឺជាបន្ទូលរបស់អល់ឡោះស៊ុបហានតាជាម្ចាស់ដែលអល់ឡោះបញ្ចុះពីលោហុលម៉ាហ្វូសពីលើមេឃបំផុតលោហុលម៉ាហ្វូសណាមកមេឃផែនដីមេឃដែលយើងឃើញនេះកុរអានបញ្ចុះពីលើមកនេះមកមេឃផែនដីនេះគឺមកមួយដុំមកទាំងអស់មក30យុគដែលកំពុងតែមាននៅក្នុងដៃរបស់យើងសូត្រនេះប៉ុន្តែបញ្ចុះពីមេឃផែនដីមកដល់នបីយើងមូហាម៉ាត់សុសឡាមនេះគឺបញ្ចុះតាមដំណាក់កាលមានន័យថាអល់ឡោះឲ្យចុះថ្ងៃណាខែណាឆ្នាំណាពេលវេលាណាអាស្រ័យទៅលោកអល់ឡោះជាម្ចាស់អញ្ចឹងពីលើមេឃផុតពីឡោហុលម៉ាហ្វូសចុះមកមេឃផែនដីនេះគឺមកទាំងដុំប៉ុន្តែពីមេឃផែនដីចុះមកនបីយើងមូហាម៉ាត់សុសឡាមគឺមកតាមដំណាក់កាលរយៈពេល23ឆ្នាំណាមិញតបបានអស់កុរអាននៅមុខយើងនេះកុរអាននេះអញ្ចឹង23ឆ្នាំនេះជាបន្ទូលរបស់អល់ឡោះប្រកបដោយច្បាប់ប្រកបដោយប្រវត្តិរឿងពីដើមយ៉ាងម៉េចយ៉ាងម៉េចគឺសឹកតែជារឿងពិតទាំងអស់ហើយនឹងតនកម្មអល់ឡោះដាក់សម្រាប់អ្នកមុនមុនដែលប្រឆាំងនឹងអល់ឡោះជាម្ចាស់ដែលបំពានលើច្បាប់របស់អល់ឡោះស៊ុបហានឡោះជាម្ចាស់គឺអល់ឡោះបានរំលឹកសម្រាប់នប៊ីមុនមុនអ៊ុម៉ាន់នប៊ីមុនមុនខ្លួនឯងអញ្ចឹងកុរអាននេះសូមក៏មានអារម្មណ៍ថាកុរអាននេះថ្មីទេអត់ទេអ្វីដែលមាននៅក្នុងកុរអានគឺសឹកតែជាបន្ទូលរបស់អល់ឡោះទាំងអស់តែត្រង់ថាបោះពុំថ្មីបោះបីអានេះជារឿងមួយធម្មតាសភៅមួយឯកសារមួយដល់ពេលម្ចាស់ទៅគេបោះពុំថ្មីគេអាចធ្វើឲ្យអានឲ្យច្បាស់ជាងមុនជួនកាលទៅសេអសឲ្យច្បាស់ជាងមុនងាយស្រួលអានយើងឃើញប្រភេទកូនអានមានច្រើនណាស់គ្នាតវ៉ាខ្លះកាលពីមុនដែលយើងចេញពីសម័យពលពលមកណាកូនអានដែលយើងមាននោះយើងតាមពុទ្ធលានសូត្រឃើញថាជាលំនាំសរសេរនឹងទម្រង់ដូចជាមកពីខាងឥណ្ឌាមកពីខាងប៉ាគីស្ថានទេមានន័យថាវាដូចជន់លើគ្នាអញ្ចឹងដល់ឡាក្រោយមកនេះភាសាកូរ៉ានដែលយកមកពីប្រទេសអារ៉ាប់វិសានេះដូចទៅហាមកប្រទេសអារ៉ាប់មួយចំនួនហ្នឹងណាគេបោះពុំក្រោយមកមើលទៅរឿងស្លាស់ប៉ុន្តែវាអ្នកខ្លះក៏ថាក៏ធ្លាប់អានអាសេរីចាស់ដល់អានអាថ្មីនេះក៏ថាដូចពិបាកមើលតាមពិតអាក្រោយនេះស្រួលមូលហេតុអីគេទៅសេជាគេថាខត់អូស្មានីយ៉ាសរសេរជាទម្រង់អក្សរអូស្មានីយ៉ានេះគឺច្បាស់អក្សរវាអត់មានជន់លើជន់ក្រោមទេអញ្ចឹងមិនមែនមានន័យថានឹងថ្មីទេបើនៅតើបើតើតើតវ៉ាយកកូរ៉ានមកផ្ទៀងនេះទាំងអស់មានបាត់ហូរោះណាមួយទេអត់ទេអញ្ចឹងអ្នកខ្លះក៏ថាកូរ៉ាននឹងថ្មីមិនមែនថ្មីទេកូរ៉ានតាំងពីសម័យនប៊ីយើងមូហាម៉ាត់សុសឡាមមកម្លេះក្រាន់នេះរបស់ពុំកូរ៉ានប្រភេទថ្មីភេទថ្មីណែប៉ុន្តែអត្ថន័យនឹងពាក្យពេចន៍គ្មានបាត់ទូអសរណាមួយទេនៅតដែលអញ្ចឹងលិនចង់រំលឹកខ្លួនលិនក៏ដូចជាមីតថាកូរ៉ាននេះសំខាន់ណាស់មីតប្រភពដែលយើងយកមកធ្វើអ៊ីបាដចំណុចយោងចំណុចគោលដែលយើងយកមកធ្វើអ៊ីបាដពេលបច្ចុប្បន្ននេះគឺយកចេញពីកូរ៉ានជាចំណុចទី1ប្រភពដែលយកចេញហូកុំមកនេះពីកូរ៉ានព្រោះជាបទបញ្ជាពីអល់ឡោះជាម្ចាស់បទបញ្ជាពីអល់ឡោះជាម្ចាស់បន្តមកពីសុន្នាហ៍របស់នប៊ីយើងមូហាម៉ាត់សុសឡាមមានន័យថាការអនុវត្តឲ្យរបស់នប៊ីយើងឲ្យមើលការធ្វើឲ្យមើលការប្រើសម្ដីឬក៏ទាំងពាក្យសម្ដីទាំងកាយវិការទាំងទទួលស្គាល់អ្វីដែលមានសម័យគាត់អានឹងជាច្បាប់អានេះក៏ថាសុណ្ណះរបស់នប៊ីគឺមានច្រើនដូចបែបហ្នឹងឯងថានៅក្នុងសុណ្ណះតែមួយអញ្ចឹងប្រភពដែលយើងយកមកធ្វើអ៊ីបាដនេះទី1បន្ទូលរបស់អល់ឡោះគឺកូរ៉ានទី2សុណ្ណះរបស់នប៊ីឲ្យតែមានទៅលើចំណុចទាំងពីរនេះគឺសុទ្ធតែជាផ្ោះតាងដែលបង្ហាញដែលយើងយកមកធ្វើអ៊ីបាដដូចជាសម្បែងយ៉ាងប៊ូសាកាត់ហាជីទាំងអស់នេះមានបញ្ជាក់នៅក្នុងកូរ៉ានមានបញ្ជាក់នៅក្នុងសុណ្ណះរបស់នប៊ីទាំងអស់អញ្ចឹងមិនអាចយើងបោះបង់កូរ៉ានបានទេមិនអាចធ្វើប្រហែសពីការមិនសិក្សាពីកូរ៉ានបានទេមិនទៅអត់បានទេត្រូវតែយកចិត្តទុកដាក់បញ្ហានេះយើងមើលអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរ៉ានអំពីអ្វីដែលអល់ឡោះបញ្ចុះមកលើផែនដីនេះសម្រាប់ជាផោះតាគឺមានចែងនៅក្នុងគម្ពីរអល់កូរ៉ានហើយនឹងការបកស្រាយដោយនប៊ីយើងមូហាម៉ាត់សុលឡាឡាហ៍សាឡាមអញ្ចឹងវាអត់មានអីមួយដែលត្រូវអាកំបាំងទេទាំងកូរ៉ាននិងសុនណាគឺប្រភពចេញមកពីច្បាប់មួយដែលយើងត្រូវយកទាំងអស់អញ្ចឹងលិនសុំលើកទឹកចិត្តតវ៉ាថាកូនចៅរបស់យើងដែលតវ៉ាមានកូនមានចៅមានក្មួយអីនេះជំរុញយ៉ាងម៉េចក៏ដោយឲ្យរៀនខាងកូរ៉ាននេះឲ្យបានព្រោះតាមរយៈកូរ៉ាននេះយើងអាចដឹងថាអល់ឡោះទ្រង់បានមានបន្ទូលយ៉ាងម៉េចខ្លះទ្រង់ប្រើយើងយ៉ាងម៉េចខ្លះទ្រង់ហាមយ៉ាងម៉េចខ្លះក្នុងកូរ៉ានណាប្រសិនបើតវ៉ាដាក់ចិត្តអានកូរ៉ានណាឥឡូវកូរ៉ាននេះមិនមែនជាភាសាអារ៉ាប់ទាំងអស់ទេភាសាអារ៉ាប់ហ្នឹងអាស៊ីនមកវានោះប៉ុន្តែគេបកប្រែទៅជាភាសាជាតិភាសាខ្មែរអ្នកខ្លះគាត់ចេះភាសាចាមគឺមានភាសាចាមបកទៀតអោយអញ្ចឹងប្រសិនបើតវ៉ាដាក់ចិត្តដាក់កាយក្នុងការអានកូរ៉ានជាភាសាជាតិរបស់ខ្លួននេះណាពីដើមដល់ចប់សាកមើលចុះថាតើចិត្តរបស់យើងស្ងប់យ៉ាងម៉េចព្រោះកូរ៉ានគឺ
pupeng doy ni'mat របស់ Allah hai ka na jeung aan Quran jeung mien pamak ni nah mien chet nung keu nung mong hai bom chue sa mo choh sot Quran kan ta chraen jeung a sou phai ye a jeung jey samanh muoy tha na na khlaich khmauch ya chie sie sot Quran na leik khlaich khmauch tae ba san je ot chie jeung Quran te a de ko yol sop a khlaich ko khlaich vi ot mien ay nung knong khluon pu Quran ni'mat muoy karena yang sốt tu Allah ឲ្យ អ្នក ដែល sốt នឹង គឺ អត់ មាន ការ បារម្ភ ទេ អា នេះ យើង អត់ តន និយាយ ពី ការ យល់ អត្ថន័យ ផង គណ មក តួ អសរ យើង បាន ប៉ះ ឡា 10 ឃើញ ទេ ដោយ តែ នេះ ពី ថា alif lam mim នឹង គឺ មក តួ អសរ alif 10 lam 10 mim 10 គណ alif lam mim មួយ ម៉ាត់ នឹង បាន 30 ពិន្ទុ បាត់ ហើយ ឃើញ ទេ ហើយ ចុះ តម្រាំ មក surah fatiha មាន ប្រមាណ តួ អសរ ច្រើន ណាស់ ai bơm mấy đạn xung lô thằng lần ở che hết tuôn à lần ở che chưa thằng mấy ở che sốt phật thì há mà chắc sẽ bày giang mày sao hay mấy khác lần lên xong lượng từ chân đặc lắc pi sừng cung cha nước quạt ban riêng hơi phân đập lệch đó lệch sốt thằng sốt lệch chạm anh nước đó sa ca bỏ bỏ Quran đi cả na dương tưởng tính về chạm chạm phân tay bờ sân thì dương bỏ bỏ về chạm tích bên tiền mỏng chẳng biết đi thằng bờ sân thì mấy tội na đã ai là lọt sốt là hơi cùng bò bông chia diêm sốt làng vịnh nâng lư nâng sốt ruồi à lâu mấy tội dừng dừng kích một càng nghe tuần giao với nhau nè còn đại dương chùm nay nhô từ hoa dừng rô si ô ra chùm mà tinh tray đắp cái lô mà phê cái lô phải chôm nâng ca chùm nay phải chôm nâng ca khạt càng nghe tuần giao với chắn là bên ai ngay chùm nay với ai ngay khạt tôi bây giờ tháng à lâu bà con tinh đã đăng ở chùm nay có về miếng ngay khạt đây ô ra tinh vì đây ta thọc phần bảy mớ là lấy pi ho à lấy mỗi chuyện đạo mớ nô từ hoa chứ mỗi người ta đạp bèn đạp lông ta màn lu hôi bờ lơ đâu về khôi ở đâu về ngọt về khôi ở đó mình khát chùm nuôi người lên tôn giáo miền khát miền chùm nành chùm nuôi chùm môi ở lọ ở chè khát nẹt sốt cột án miền ở lọ thang miền nẹt khát đấy mà tua so ban tóc hay mấy mà ngay mấy đại đạo ban tập pi rồi tua so đó hay tập pi rồi tua so pha từ hai tập mũi ban này rọt mớ và hai chi mình tinh chi pi rồi vậy mà hay dân quân nó mũi quân đó thôi nhé pi pon ban đấy pi mơn ba đấy làm phật anh nó phật phật luôn từ ngày cái đó ba đó ngay thấy nhé chân Quran đi sùng khăn nè ở lót trăm tạo ấy đi vẫn về đâu chưa thà sột ọt là bạn đang nghe hai Quran đi nâng mình miên nằm lại tiếp ra sân bây giờ vịt tục muốn pi muốn cha cha muốn lần cùng toàn đấy một lần sớm mai đi vẫn là cha cha vẫn là thà Quran ban mùi mùi mà đã sao ngồi sát rung ngồi sát đại lược của bà kế của mọi iblis iblis về tất cả những vết vừa rung trên đại đừng iblis khai là về ra để dưỡng số khi nông hạ tế khám mình là bị thay bằng đàn á hơi tế hạ để sốt Quran sửa vừa cỏ rõ hơn iblis ở chỗ lấy thấy nhé sốt sửa vừa cỏ rõ hơn iblis ở chỗ lấy là bị thay chẳng hay sửa vừa cỏ rõ sửa đánh về những cái phát độc nông Quran đó đó bị rồi bài sao mà nhật tiền và nó dưỡng số tam là tập hiệp bởi gì chẳng hình nhé chẳng dưỡng công chạp vô tới chùm nội mùi à vậy đại dương đang bị môn mau hai đại bom bom bao dương đang từ thơ và to về ăn khâu ai tê còn bàn tay bờ sân thì cật điện thì cật đấy cứ về ăn khâu trăng hạ cật đang là sốt giá xin giá xin sửa ra mũi không chùm não mà rối đập buôn sửa ra chẳng hai đại ban đi sốt từ sửa ra giá xin sửa ra xây nhà sốt cái thấy ngay chùm ăn đang là sửa ra giá xin này lần đầu tôi xóa lá cả sốt ăn khâu tê còn bàn tay hai ấy ban thì dương chạm vô ta sửa ra giá xin này à mà rối đập bay tới tuổi nè thằng con mình bên mà rối đập buôn đọc bốn sửa ra, nông cột án chân sâu tâm mây tọ công chăm ta sửa ra giá xin vừa sửa giá xin đi sâu tâm vừa đặc lắm, sọc dưỡng với tổng lo mùi thà chuôn cá loài tầm miên phanh hạ ấy giá xin, miên phanh hạ ấy giá xin đôi Phật thứ hai chẳng xây của Phật thứ hai đây Phật thứ hai phần mềm hai chỉ bần tu đồ bỏ lo chỉ sửa ra mùi đại lộ bằng phót nông chồng nào mà nào sửa ra xin xin điên còn ta kể pra vi nữa nâu tam cả lại ná đại chế bắp pra ở pra ឧទាហរណ៍ថាសម្បាយ៉ាងត្រូវតែសូត្រហ្វាទីហាអ្នកណាមិនសូត្រហ្វាទីហាសម្បាយ៉ាងនឹងអត់សោះទេលុះត្រាតែមានធុរៈប៉ុន្តែការសូត្រហ្វាទីហានេះមិនមែនយកទៅសូត្រហ្វាទីហានៅពេលដែលចេញទៅធ្វើហាជីអាល់ហ្វាទីហាក៏ហ្វាទីហាទៅអចាប់ផ្ដើមជាមួយវ៉ាន់អាល់ហ្វាទីហាក៏ហ្វាទីហានាំហ្វាទីហាទៅអត់មែនចឹងទេអសូមពីអល់ឡោះឲ្យមកពោតឲ្យមិនយត់អាល់ហ្វាទីហាអត់ទេប្រើមានកលែងមកវាកាលណាយើងប្រើខុសវាខុសហើយអញ្ចឹងធ្វើម៉េចឲ្យដឹងកលែងទួន
ើអ្វីដែលនាវីអនុញ្ញាតឲ្យប្រើកន្លែងណាគឺកន្លែងហ្នឹងទៅអានឹងអត់ទីខុសទេព្រោះរ៉ាសូលរបស់អល់ឡោះអល់ឡោះប្រើឲ្យតាមហើយបើយើងតាមរ៉ាសូលគឺតាមអល់ឡោះហើយយើងមិនចង់បានអល់ឡោះឆ្លាញ់យើងមិនចង់បានអល់ឡោះរីដោឲ្យអល់ឡោះបានពូនឲ្យអញ្ចឹងយើងត្រូវយកធ្វើតាមគំរូនាវីហ្នឹងកន្លែងណាដែលសូត្រសូហ្វាទីហាអានេះស្អីក៏ហ្វាទីហាស្អីក៏ហ្វាទីហាដែរមិនមាននេះតែហ្វាទីហានឹងខុសតែតែយើងយកទៅដាក់កន្លែងខុសហ្វាទីហាគឺនៅតែហ្វាទីហាតម្លៃរបស់ព្រះចាស់នៅក្រដាស់អញ្ចឹងទង្វើរបស់យើងនេះគឺធ្វើយ៉ាងម៉េចឲ្យកូនអាននេះគឺត្រឹមត្រូវស្របទៅតាមអ្វីដែលអល់ឡោះជាម្ចាស់ចង់បានបានជាយើងចង់រំលឹកថាអ្នកខ្លះគាត់យកអាយ៉ាតកូនអានប្រើកន្លែងខុសគឺខុសហើយទៅដើមរបស់វាអល់ឡោះឧទាហរណ៍លន្ជាជាថាតតពីមុនគាត់ដើររៀនអិលមូណាយើងពីមុនល្បីរឿងដើររៀនអិលមូឲ្យលឺសូរ៉ោតកណាមួយនុយណាក៏ដោយប្រកែណារឿងអិលមូទៅអិលមូគាត់នឹងមែនអិលមូឈរិអះអិលមូហុកុំនេះទេអិលមូនឹងអិលមូក៏មកគេកាប់មិនមុតដុតមិនឆេះឃើញទេអញ្ចឹងទេអិលមូនឹងអញ្ចឹងខ្លាំងតរះកវល់ខ្លាំងទៅអញ្ចឹងអិលមូនឹងអាម៉ាក់ណាអិលមូក៏ចង់អញ្ចឹងអញ្ចឹងអ្នកខ្លះក៏ទៅរៀនអានឹងអ្នកខ្លះក៏ទៅរៀនអិលមូស្នែណែចង់និយាយគេអានឹងអរតោណាជំនាញដាក់ម៉ាំងនោះមក1មក2អីហ្នឹងស្កាត់នោះអស់អីអស់ហើយដល់យើងសើបសួរគាត់ថាតោឬក៏មីដែលរៀនហ្នឹងគាត់ថារៀនហ្នឹងយកគាត់អានតើចឹងក៏យកអាយត្តកន្លែងណាបិស្មិលឡាហ៍រ៉ហ្មានឡាហ៊ីគាត់យកអាយត្តគុលអ៊ីងគុនតុមទុហ៊ីប៊ូនអល់ឡោះហ្វតតាប៊ីអ៊ូនីយុហ៊ីបគុមអល់ឡោះយកអាយត្តគាត់អានហ្នឹងអាយត្តគាត់អានហ្នឹងសួរត្រឹមទៅអាយត្តហ្នឹងគឺត្រឹមត្រូវប៉ុន្តែវាមិនមែនអល់ឡោះប្រោឲ្យយើងយកទៅអិលមូស្នែទេមានន័យថាម៉េចគុលអ៊ីងគុំទុតហ៊ីប៊ូនអល់ឡោះហ្វតតាប៊ីអ៊ូនីមានន័យថាអល់ឡោះបានប្រោនប៊ីយើងមូហាម៉ាត់សាឡាមអោមូហាម៉ាត់ចូលអ្នកឯងនិយាយចុះគឺនិយាយទៅកាន់ពពួកអ្នកដែលអះអាងសម័យនបីយើងមហាម៉ាត់ហ្នឹងណាពពួកមូស្រីគីនអារ៉ាប់អីវាអះអាងថាវាគឺជឿនឹងអល់ឡោះវាជឿអល់ឡោះវាទទួលស្គាល់មហាម៉ាត់វាអះអាងចឹងតែក្នុងចិត្តវាផ្សេងចឹងអល់ឡោះបញ្ចុះចិត្តនេះមកដើម្បីអីដើម្បីសាកល្បងថាសម្ដីរបស់វានឹងវាដូចមាត់របស់វាចិត្តរបស់វាដូចសម្ដីរបស់វាអត់ចឹងបានយកអល់ឡោះថាមហាម៉ាត់ឯងនិយាយទៅកាន់ពពួកដែលនិយាយដូចនេះចុះថាគុលអោចូលគុលអ៊ីងគុនទុំទុហ៊ីប៊ូនអល់ឡោះបើសិនជាពួកអ្នកពិតជាស្រឡាញ់អល់ឡោះមានន័យចឹងណាហ្វតតាប៊ីអ៊ូនីយុហ៊ីបគុមអល់ឡោះចូលអ្នកទាំងអស់គ្នាតាមខ្ញុំជារ៉ាសូលមកនៅពីថាចឹងពេលហ្នឹងយុហ៊ីបគុមអល់ឡោះអល់ឡោះស្រឡាញ់អ្នកឯងហើយបើអ្នកឯងពិតជាស្រឡាញ់អល់ឡោះអ្នកឯងតាមមូហាម៉ាត់អល់ឡោះស្រឡាញ់អ្នកឯងហើយគាត់យកអិលមូហ្នឹងគាត់យកអាយ៉ាត់ហ្នឹងមកធ្វើអិលមូស្នែគាត់ថាពេលដែលសូត្រគុលអ៊ីងគុនទុំទុហ៊ីប៊ូនុលហ្វតតាប៊ីអ៊ូនេះក៏នៀតឲ្យមកតាមគាត់គាត់ថាកើតតែទួនអាហ្នឹងណែវាអេមែនទេសួរហ្នឹងត្រូវកន្លែងមែនទេអត់ត្រូវទេព្រោះអល់ឡោះមិនប្រើយើងនិយាយធ្វើអ៊ីលមូស្នែណាចុះហេតុអីបានជាបំមីតកដាក់សំណួរថាចុះហេតុអីបានវាត្រូវទួនអល់ឡោះរុញតាមតំណាបើណាឯងចង់ឲ្យខុសតាមតំណាហ្នឹងទៅអញ្ចឹងមិនមែនមានន័យថាអ្នកខ្លះយកអាប្រើទៅខុសហើយហើយបែរថាជោគជ័យបើមិនជោគជ័យរឿងអីដែលអល់ឡោះឲ្យគាត់សឡាមាត់អានឹងអល់ឡោះរុញតាមដំណើរថ្ងៃក្រោយបាននិយាយគ្នាអញ្ចឹងប្រយ័ត្នកន្លែងនេះប្រយ័ត្នកន្លែងនេះសូមកុំប្រើកូរ៉ានឲ្យខុសកន្លែងវាឲ្យសោះអ្នកខ្លះយកមកធ្វើអាស៊ីម៉ាត់ហ្នឹងយើងពីមុនណាបើឡោះអត់សូវមានទេណាដល់អត់សូវមានស្រាលខ្លួនដែរមិនអញ្ចឹងម៉េចកុំអីអត់ទេតោណារឿងយ៉ាប់ហ្នឹងធ្វើអាស៊ីម៉ាត់អ្នកខ្លះលេងអីអាសំណោឯងសំណោអញ្ចឹងប៉ុនមេដៃ4 5ទៅជិតកន្លះគីឡូដាក់ពេញចង្កេះតើវ៉ាហើយតាបានអានឹងអាងកាលអត់តន់មានអញ្ចឹងបានវាគ្រោះថ្នាក់កន្លែងហ្នឹងណាកាលអត់តន់មានខ្សែកថាយកកូរ៉ានទៅសេទេឬក៏យកអីទៅសេដើម្បីថាងអានេះជាខ្សែកថាដើម្បីការពារទេណាមនុស្សយើងអត់សោះហ៊ាននេះឃើញទេតោណាមិនសោះហ៊ានទេសំដីសំដៅអីខ្លាចគេចឹងទៅដល់ឲ្យតក់ធ្វើឲ្យហើយនេះវាឆ្ងាញ់បានពាក់ពឹបគេថាដូចមានអីនៅក្នុងខ្លួនហ្នឹងណាដើរទៅរៀងដូចតាត់នេះតាត់នោះតែខ្លាំងភ្លាមណាហើយមានស្អីខ្លាំងខ្សែកថាបើតក់ធ្វើបានយើងក៏ធ្វើបានយកមកលន់លុញឲ្យមូប៉ុនក៏ដៃក៏បានដែរវាអត់មានអីទេអញ្ចឹងមិនមែនខ្លាំងមិនខ្លាំងដល់សារខ្សែកថាដែលមានន័យអាយត្តកូរ៉ាននឹងទេណែបើសិនជាយើងចង់កុំឲ្យបលើយើងសុំវាអល់ឡោះទៅបើយើងចង់កុំឲ្យជួបសត្រូវដែលអាក្រក់យើងសុំវាអល់ឡោះទៅបើអល់ឡោះទឹកទៅទៀតឲ្យជួបអានឹងធ្វើមិនទេដូចករណីដែលនិយាយរឿងតសឿរៀនអិលមូលហ្នឹងណាលន់លឺសូមានអ្នកនិយាយប្រាប់មួយថាពីសង្គមហ្នឹងយើងរៀនតែនឹងឯងដើម្បីការពារខ្លួនប៉ុន្តែវាចៃដន្យយ៉ាងម៉េចដល់ទៅពេលដែលត្រូវប្រើអត់កើតដល់ឡាម៉ោងឯសត្រូវទៅបាត់ចូលដល់ចូលវានៅសារបស់ខ្លួនឯងដែរគាត់និយាយត្រង់ថា
ពេលដែលតរោត្រីឲ្យយើងអ្នកស្រុកយើងរោត្រីណាគឺកើតឡើងនៅខេត្តតកែវណាតរោត្រីដល់តរោត្រីខាងអ្នកដែលគេចាំតាយកចំណេញគេអត់មានតរោហ្នឹងគេយកកំភ្លើងយកមកភ្ជុំគេយកត្រីអស់ហើយតក់ដែលរៀនហ្នឹងរៀនអលមូហ្នឹងណាអត់ចូលទេពេលហ្នឹងវាគួរណាតែចូលដើម្បីធ្វើបាបអាសត្រូវហ្នឹងអត់ចូលទេគេយកអស់លីដល់គេទៅផុតចូលព្រាមចូលឆាច់កាត់ក្បាលទូកខ្លួនឯងបាក់កោទូកបាត់អាអស់ត្រីហើយទូកលិចទៀតអលមូឯងទៅរៀនចឹងណាចំណេញអីដែរវាគួរតែចូលទៅពេលសត្រូវដែលមានការយើងប្រើកើតនោះហើយអានេះគេទៅបាត់យកត្រីអស់លីបងមួយថ្ងៃហើយយកអស់លីមកធ្វើចូលអលមូនេះបាត់ដបងណាខ្ញុំអោយអីអានេះអត់ចំណេញមានន័យថាវាអត់កើតទេរឿងមិនពិតវាអញ្ចឹងវាវិនើសើទឹកជំនឿខ្លួនឯងវាវិនើសើទាំងអាត្រប់សម្បត្តិហើយប្រើអត់កើតអញ្ចឹងគាត់បានខ្ញុំជឿអាហ្នឹងចេះទោះបីជាអាស៊ីម៉ាត់នេះធ្វើដោយកូរ៉ានអាយ៉ាត់កូរ៉ានក៏ដោយកុំឲ្យសោះអត់បានទេអត់អាចបានទេអត់បានទេកុំឲ្យសោះចុះនេះគឺជាបញ្ហាមួយដែលតកតូននឹងបញ្ហាកូរ៉ានលំសុំរំលឹកឡើងវិញដើម្បីទុកឲ្យមីដាក់ជាសំណួរខ្លះហើយលោកមានអីជាសំណួរថាកូរ៉ានកុំបោះបង់វាឲ្យសោះហើយមិនសិតត្រូវតែមានពេលវេលាសម្រាប់រៀនសូត្រកូរ៉ានឥឡូវយើងមើលជាក់ស្ដែងយើងតតតដែលមកសម្ភ័យយ៉ាងមកក្រឹបហើយនេះពេលដែលពីសម្ភ័យចន្លោះពីសម្ភ័យមកក្រឹបទៅសម្ភ័យយ៉ាងអេសានេះដូចជា50នាទីថាចឹងចុះដល់មកទូមួយទៀតហើយបើសិនជាតអាចសូត្រកូរ៉ានឬក៏មានកម្មវិធីសូត្រកូរ៉ានរហូតដល់អេសាចាំទៅផ្ទះចំណេញមែនទេហើយសួរទៅផ្ទះចំណេញអីជឿកាលអត់ទេហើយនិយាយថាអស់រឿងបានបរិយមកកតុយចុះដល់មកអេសាវិញទៀតមកអីមកបរិយមកដើមចុះហើយបរិយខុសទៀតអោបើអត់ជួបបរិយទេអស់រឿងបានទៅមើលទូទួលបានបន្តិចហើយខុសទៀតតែបើយើងនៅក្នុងមិសិតស្ពេសសម្រាប់យ៉ាងហើយសិកាតហើយសម្រាប់សុណាត់ហើយបន្តសូត្រកូរ៉ានបើមិនបន្តសូត្រកូរ៉ានក៏តក់នៅរោងចាំសូត្រសុបហានអល់ឡោះអាល់ហាំឌូលីឡាក៏បានប៉ាឡាសតកោះមួយមួយហើយម្លែកកាត់ឲ្យប៉ាឡានៅអល់ឡោះជាម្ចាស់ឲ្យប៉ាឡាដូចអ្នកដែរកំពុងតែសម្រាប់យ៉ាងមានតែប៉ាឡាអញ្ចឹងកាន់តែយើងជួយអង្គុយរោងចាំហ្នឹងណាប៉ាឡាអញ្ចឹងអញ្ចឹងមានតែចំណេញណាក្នុងមិសិតណាមិសិតដែលយើងខំធ្វើហើយហើយយើងមានកម្មវិធីដើម្បីបង្រៀនអីទៀតនេះគឺចំណេញមែនទេចេះឡើងសុំលើកទឹកចិត្តថាបើសិនជាតវ៉ាឬក៏តួនដែលជាកម្មនេះអាចមានគឺយើងមានកម្មវិធីនឹងទៅដើម្បីសូត្រកូរ៉ានឡើងវិញណាសូត្រកូរ៉ានបើមិនដូច្នេះគឺអត់ទេហើយផ្ទះមួយមួយបើមីអាចសូត្របានគឺមីបន្តឡើងសូត្រពិបាកមែនហើយបោះបង់ចោលយូរគឺពិបាកហើយប៉ុន្តែបើសិនជាយើងព្យាយាមសូត្រមិនយូរមិនឆាប់ការសូត្ររបស់យើងនឹងទៅរួចវិញព្រោះមីតដែលធ្លាប់សូត្រហើយគឺចេះហើយគណថាយើងបោះបង់គឺវាទៅវិញហើយផ្ទះណាហើយដែលសូត្រកូរ៉ានផ្ទះនឹងគឺមានបរិការពីអល់ឡោះជាម្ចាស់មានបរិការណាមីណាចេះយើងនាំអ្នកដូរទៅដូរពីការស្ដាប់ចម្រៀងដូរពីស្ដាប់ហារ៉ាំដូរពីការជជែកគ្នាដូរពីការនិយាយដើមគ្នាអ្នកខ្លះជុំគ្នាដើម្បីនិយាយដើមហ្នឹងថយមកសូត្រកូរ៉ានកាលណាផ្ទះរបស់យើងមានបរិការភូមិស្រុករបស់យើងទាំងមូលក៏មានបរិការដែរហើយកាលណាភូមិស្រុករបស់យើងមានបរិការគឺសត្រូវរបស់ឥស្លាមក៏អត់សូវមានដែរគឺយើងរស់ដោយស្លាមាត់រស់ដោយក្តីអាណិតស្រឡាញ់របស់អល់ឡោះរស់ដោយក្តីនៃការមើលថែរក្សារបស់អល់ឡោះមកសុំអង្គមចាស់មិនមែនរស់ដោយកំហឹងរបស់អល់ឡោះទេចឹងយើងធ្វើម៉េចក៏ដោយពង្រស់ផ្ទះរបស់យើងឲ្យคล้ายទៅជាផ្ទះដែលមានសម្លេងកូរ៉ានហើយបដូររបស់ហារ៉ាំនឹងមកសម្លេងកូរ៉ានវិញអានឹងបានយើងបានជោគជ័យចឹងគឺនេះគឺជាអ្វីដែលលន់សុំចូលរួមណាសិហាត់សម្រាប់ខ្លួនឯងក៏ដូចជាមីមីនៅពេលនេះហើយមីអាចថាអ្វីដែលជាសំណួរសម្រាប់មានការចងល់អីហ្នឹងសោះអីសោះឡោះគឺឡើងហើយទៅកំដរបាន4 10នាទីទៅមុខទៀតហោះហើយដល់បសុលានប៊ីជីណាមូហាំម៉ាឌីវ៉ាឡាអាលីវ៉ាសាប៊ីអ៊ិម៉ាអ៊ីនសាឡាមអាឡៃគុំរ៉ះម៉ាតុលឡោះតាអាឡាវ៉ាបារកាតុហ៍ម៉ោះមីមានអីជាសំរួលដែរមីមីនៅមកឲ្យអស់